សងជិនក្រៅទៀតហើយបងប្អូនពូទីញញ៉ាំញ៉ាំញ៉ៃរលឹងមិនសងណាពេលខ្លះមិនសងខឹងមិនសងវាយវិញលើទៅកន្លែងដែលហិមិញទិញកៅអៅមិនសងលួតមើលហិមិញដូរកៅអៅបិះវាយមិនសងតែមិនសងរត់តួនអពេលដើរទិញកៅអៅហិមិញដើរជិះរើខ្លួនឯងឯងអើម៉ាក់ខ្ញុំរើរហូតបងប្អូនហិមិញអត់ដឹងថាម៉ាក់ហត់អីអត់ហើយមិនសងក៏ហត់ដែរមិនសងគួយចាំនឹងយូជីសែនណាស់ម៉ាក់ហេម៉ៃពេលហ្នឹងតែសំខាន់មិនសងហេជីងម៉ាក់ទៀតតាំងចឹងមិនសងខឹងហ៊ីមិញមកលើដូចូលមកជាវិញរងរើនោះរើដឹងថាបានឬបានមុតអីខ្លះហេលើចេញពេលហ្នឹងទៅទៅខ្លប់ហាប់ប្រានប៉ាខ្ញុំម្ដងខ្ញុំយូរយូរទៅបានទៅម្ដងតែមិនសងចេះហែទឹកហងឈ្មោះមិនសងខលេនហែទឹកម្ដងអូញោមម៉ាមួយម៉ាក់ម៉ាក់មើលខាងងារហើយមិនសងណាវតាឃ្លីនហើយងួយកេងហួករហាប់រាននឹងមានអង្គទឹកទៀតអពុមិនចង់ហាយទឹកអីកុំភ្លេចទៅនឹងបានក្រែងនេះមិនសុតបាត់ភ្នែកចាយស្រាយអីណាមិនសងខំតោងមួយបីបីបួនតេតេតេនេះណែឈុតត្រាំក្ដោះកោសុតណាកាមោងាយនេះមិនសងជូនចែទៅទិញកៅអៅបងអូនចែរស់នោះយូរនោះរូដឹងបានមកអីហើយមិនសងហៅដែរហៅពេលហៅពេលខ្លះហៅមិនសងទៅមិនសងចង់ទៅវិញប្រើមិនសងរហូតតែមិននៅទេអប់សក់តែបានជិញខែខ្លះស្បាយយ៉ាងដែរខ្ញុំទៅណាក៏អង្គមិនស្គាល់ខ្ញុំដែរដល់ហត់ហើយហើយខ្ញុំដល់ឡងឃ្លីនហើយគ្រីពេលអាកំឡងហើយសុំញ៉ាំណាស់ខ្ញុំបោះចូលណាស់ណាតែមិនសងមិនសងណាខ្ញុំញ៉ាំចូលណែខ្លាចមិនសងធាត់តែមិនសងញ៉ាំអីក៏ឆ្ងាញ់ដែរហើយមិនញ៉ាំមុនធាត់ឥឡូវមិនស្គាល់មិនសងណាំងរីងតាំងពីមិញអត់អូខេញ៉ាំឡាមិនសងមកពីសាលាវិញបងប្អូននេះបាននេះយកមកឲ្យម៉ាក់មែនគឺប្រកាយមែនថាមួយ